ចាំយើងទៅបន្តទៅ
뭐
ខូចជើងវាទំទៅអត់មានប្រគួយមានខ្ញុំដាក់ត្រីមួយម៉ាត់ហើយគាត់ទុកអានមកប៉ះបានខ្ញុំដាក់ខ្លាំងឆាយអត់ជាដាក់ក្នុងណាវរៀងជាងជើងមែនជើងឬក៏អានេះនេះយ៉ានេះអានេះអាហ្នឹងមែនអាហ្នឹងមានប្រឡោះហ្នឹងជាក់ពេញហ្នឹងឯងតែតែនិយាយថាវាមានជើងមានកោមានជើងជើងចឹងនេះចាអានេះផ្សេងទៀតណានេះខ្ញុំតែជាប់ដល់ដល់មានដងខាងដងខ្ញុំមានញ៉ាត់យ៉ាងមកមកឈប់វាហ្នឹងហ្មងបាននេះហើយគេខ្ញុំថាតែនេះអាចឈប់ធំខ្ញុំផ្លេចបាត់ហើយខ្ញុំប្រមាណប្រសាទអេអត់ទេអាហ្នឹងដាក់បានតែបីតែតែយើងជើងវាយើងធំI'm not sure.
អត់ជួយនេះបានខ្លាំងខ្លួនអូយThank you.
ទីមួយលោកមួយតាមនេះនឹងឲ្យចាំចុះតាមនោះចាំណាត់ចាំចុះលោកទៅទៅស្វាគមន៍តាមតាមបាទបាទបាទ